kill! Triple kill! Maniac! Okay, so today net ngok khnia som sva kom mok kan channel Little Game Sai ji thmey mon thai. Nang nay net ngok khnia chang. Video mu ni dai ko nyom mok pram net ngok khnia nai kluh leng hero Alucard oi khlang. Chang ma san che net ngok khnia pen chot video ni kum khlei chuay choich like hai comment nai khang kram video mnak muoy phok. Hai samrap net dai kwat teup tae chom mok tuosana nai knong channel nyom thmey thmey ku chuay choich subscribe hai da ruk dang mnak muoy phok. Nang nay chang pnluh khnong ka leng hero Alucard nang ku net ngok khnia ខ្ញុំតបងខ្ញុំចូលទៅវាយតតាំងមួយគេគឺអ្នកទាំងអស់គ្នាត្រូវដើរតាមសាបសិនគឺអ្នកទាំងអស់គ្នាត្រូវរក level ឲ្យបានច្រើនបើសិនជាអ្នកទាំងអស់គ្នានៅ level តូចទេអ្នកទាំងអស់គ្នាចូលទៅវាយគេគឺយើងអត់ឈ្នះគេទេអញ្ចឹងអ្នកទាំងអស់គ្នាត្រូវធ្វើយ៉ាងណាតាមសាត់ឲ្យបាន level ឲ្យច្រើនជាងគេនៅក្នុង team ដើម្បីរកលុយឲ្យច្រើនតែពេលដែលយើង late game ទៅគឺយើងខ្លាំងជាងគេហើយហ្នឹងហើយអញ្ចឹងឥឡូវខ្ញុំបាន level 2ហើយអូខេឥឡូវយើងបានសាប់ចាយទៀតនិយាយទៅគឺលឹះលេង hero Alucard ហ្នឹងអ្នកទាំងអស់គ្នាត្រូវហ្វាមសាប់បើមិនជាអ្នកទាំងអស់គ្នាអត់ហ្វាមទេ hero អ្នកទាំងអស់គ្នាប្រកាសជាអន់ជាងគេហើយហ្នឹងហើយអ្នកទាំងអស់គ្នានិយាយទៅមិនតា hero Alucard តែមួយឯអ្នកទាំងអស់គ្នា hero អីដែរគឺយើងត្រូវសំខាន់ជាងគេគឺយើងត្រូវចេះហ្វាមហើយស៊ីបើឲ្យត្រូវតាម hero ដែរ hero ណាដែលវាជំនួយបើណាអញ្ចឹងណាតោះអ្នកទាំងអស់គ្នាដូចថាឥឡូវវាមានអាប់ដេតនៅ Blue Bus និង Red Bus អញ្ចឹងយើងត្រូវស៊ីតាម Hero ដែរមាន Hero ខ្លះវាស៊ីទៅវាជំនួយទៅលើវាជំនួយទៅលើ Damage របស់យើងហ្នឹងហើយអូខេហើយ Hero ខ្លះទៅយើងស៊ីទៅវាបន្ថែម Mana ដូចជា Red Bus គឺវាជំនួយទៅដល់ Hero ប្រភេទ MM ហ្នឹងហើយអូខេឥឡូវយើងហ្វាមបាន level 4ហើយយ៉ាសៀវណ្ណានៅត្រង់កន្លែងនេះគឺហកខាប់សៀវណ្ណាហ្នឹងហើយគឺកន្លែងនេះគឺរត់រួចអ្នកទាំងអស់គ្នាដូចថានិយាយទៅគេនៅគៀកធរ៉េទៅពេលអញ្ចឹងយើងចូលធ្វើសៀវបានទេនិយាយទៅយើងដកថយចឹងទៅកំតាន់ខ្វល់ពីធរ៉េអីគឺយើងដើរតាមសាត់ឲ្យបានកាន់តែច្បាស់គឺហេតុយើងកាន់តែខ្លាំងអញ្ចឹងអ្នកទាំងអស់គ្នាត្រូវដើរតាមសាត់តទៀតហើយនៅត្រង់ឡាយនេះគឺខ្ញុំអត់ចង់ឲ្យ Granger C ទេតែទីបំផុត Granger គឺគាត់ C បាស់បានហ្នឹងហើយឥឡូវយើងទៅហ្វាមសัตว์នេះមួយទៀតប្រគួយកន្លែងនេះគឺក្នុង map HD គឺជាសัตว์មកគួយហ្នឹងហើយឥឡូវយើងធ្វើដំណើរទៅផ្លូវកណ្ដាលទៀតអូខេចឹងយើងដើរវាយទប់ខ្លួនចៅសិនទៅទប់លេងលេងអ្នកទាំងអស់គ្នាដោយសារតែសัตว์ខាងយើងយើងហ្វាមអស់ហើយឥឡូវយើងទៅហ្វាមសត្វឆាគេទៀតយើងហ្វាម Red Bus ហ្នឹងហើយនៅត្រង់កន្លែងនេះដូចថាអ្នកទាំងអស់គ្នាឃើញសត្វវានៅដូចជាវីដេអូយូរឆ្នាំតាមផ្ទះទៅមិនមែនទេគឺខ្ញុំដូចថាតែខ្ញុំដាក់នៅ map ចាស់ map ធម្មតាអូខេនៅត្រង់កន្លែងនេះគឺទីមួយហ្នឹងហើយស៊ីអ្នកទាំងអស់គ្នាអូខេស៊ីបានស៊ីឡុងមួយហើយស៊ីបានណាអូខេហកកាប់ស៊ីលបានណាម្ដងទៀតអូខេបាន double kill ហ្នឹងហើយអ្នកទាំងអស់គ្នាអញ្ចឹងគឺយើង level 6ហើយនៅពេលដែលយើង level ធំជាងគេគឺយើងកាប់ play ទៅគឺងាយស្រួលមែនតើគឺយើងងាយស្រួលក្នុងការធ្វើ C គេបើមិនជាអ្នកទាំងអស់គ្នានៅ level តូចទេគឺពិបាកធ្វើ C តិចហើយ Launch attack an ally ហ្នឹងហើយលុយខ្ញុំតាំងតរបាន 2,000 ហើយទេវាអត់ទាន់បានច្រើនហ្នឹងទេ level 7ហើយយ៉ាងទៅត្រូវ level C long អូខេអ្នកទាំងអស់គ្នានៅត្រង់កន្លែងហ្នឹងគឺនៅគៀកធរ៉េគេពេញទៅអញ្ចឹងទៅសឺឡុងឆ្កឹះចូលទៅក្នុងធរ៉េឥឡូវខ្ញុំងាប់អត់ហើយហើយនៅត្រង់កន្លែងងាប់គឺខ្ញុំបានធ្វើការកាត់ចោលហ្នឹងហើយអ្នកទាំងអស់គ្នាអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាចង់ឲ្យខ្ញុំធ្វើជាវីដេអូប្រាប់ទៅជំនឿហេតុអីផ្សេងៗទៀតអ្នកទាំងអស់គ្នាអាចធ្វើជាអ្នកទាំងអស់គ្នាអាច comment នៅខាងក្រោមវីដេអូនេះមកចង់ខ្ញុំធ្វើជាវីដេអូប្រាប់ទៅអ្នកទាំងអស់គ្នាបន្តទៀតអូខេអញ្ចឹងយើងដើរតាមសាសតទៀតទៅគឺ Blue Bus ពេលដែលយើងហ្វាមបានស៊ីសត្វរបស់នោះទៅគឺវាជំនួយដើម្បីដល់របស់យើងគឺវាជំនួយដើម្បី hero របស់អ្នកទាំងអស់គ្នាអូខេនៅត្រង់កន្លែងនេះគឺហកកាប់ Prono ទេតែ Prono តែស៊ីឡុងគាត់មកឆ្កឹះមកចាក់ទៅ Prono រត់បានដល់ពេលអញ្ចឹងយើងបានស៊ីទៅលើស៊ីឡុង
ចំណែកសៀវណាខ្ញុំអត់បានស៊ីទេដោយសារតែគ្នាយើងគាត់ជួយ support តន់អូខេនៅខាងនេះគឺយើងតាមតទៀតនិយាយទៅខ្ញុំអត់សូវខ្វល់ប៉ុន្មានទេគឺខ្ញុំមកកាត់តា farm ខ្ញុំអត់សូវខ្វល់ពី turret ទេទោះបីជា turret គេវាយបែកក៏ដោយក៏ខ្ញុំអត់សូវខ្វល់ប៉ុន្មានដែរសំខាន់យើងរក level ឲ្យបានច្រើនសិនដល់ពេលដែលយើងបាន level ខប់ហើយអ្នកទាំងអស់គ្នាបាច់ភ័យថាយើងចាញ់គេទេអូខេនៅត្រង់ឥឡូវនេះស៊ីចាយលេងស៊ីតែតេះយកកាក់ហ្នឹងឯងឥឡូវខ្ញុំរកបានកាក់3400ជាងឯង3300នេះទៅយើងលេងឲ្យតែមានអាកាសល្អត្រូវស៊ីស្នាត់អ្នកទាំងអស់គ្នាត្រូវទៅស៊ីយ៉ាងនៅត្រង់ឥឡូវនេះស៊ីវ៉ាណាគេហក់ចាក់យើងតែចាប់ stun យើងឲ្យស៊ីយើងអត់បានទេដោយសារតែយើងហេរ៉ូយើងល្បែង9ឯងអូខេយើងបានស៊ីវ៉ាណាមួយទៀតយើងតើហេរ៉ូយើងអ្នកទាំងអស់គ្នាឃើញសោះយើង level 9ខាងគេតាមតែ level 6អីទេដោយសារតែយើង farm សិនបើសិនជាយើងបើសិនជាយើងអត់ farm ទេ level ដូចគេដូចឯងចឹងហើយក៏សុខឆ្ងាញ់ Your team destroyed a turret ណាត្រង់ឡៃនេះគឺនេះរត់នៅក្នុង turret ចឹងយើងអត់ចូលទេនិយាយទៅយើងលេងមួយមួយយើងអត់សម្រុកឥឡូវយើងដកថយទៅរកមើលកន្លែងមានសត្វស៊ីអូខេនឹងឯងចឹងឥឡូវខ្ញុំមក farm សត្វទៀតហើយគឺ farm សត្វនៅខាងក្រោមកន្លែង red bus និយាយទៅយើងចេះតែស៊ីតែអ្នកនរស៊ីឲ្យវាបាន damage កាន់តែខ្លាំងដោយសារតែវាខាងយើងអត់សូវមានអ្នក farm ចឹងយើង farm ឲ្យអស់ទៅយើងមិនចង់ខលពី turret ទេដោយសារតែ turret គេយើងវាយចឹងអស់ហើយយើងវាយតែតែអ្នកនរស៊ីយើងមិនបាច់បុកខ្លាំងពេកទេហ្នឹងចាំពេលដែល hero យើងមាន damage ហើយនឹង item កាប់ហើយអ្នកនរស៊ីចាំចូលវាយគេទៅគឺស៊ីស្រួលយកតែម្ដងអូខេខ្ញុំមកធ្វើធនមួយhurdle ហើយយើងបកមកវាយសັດបកកាក់នេះមួយទៀតនិយាយទៅមានកូនចៅវាយកូនចៅអ្នកនរគ្នាខ្ញុំខ្វល់ច្រើនពេកអ្នកនរគ្នាមានកូនចៅវាយកូនចៅមានសັດវាយសັດដើម្បីឲ្យវាឡើង level លឿនអ្នកនរគ្នាខ្ញុំខ្វល់រឿង turret ប្រហែលអ្នកនរគ្នាសំខាន់គឺលើ level អ្នកនរគ្នានៅពេលដែល level top គឺនៅពេលដែល level top ទៅគឺអ្នកនរគ្នាស្រួលធ្វើស៊ីមែនទេអូខេនៅត្រង់កន្លែងនេះ turret ច្បាស់ហើយយើងវាយបដាច់យកតែម្ដងទៅដូចថាយើង level វា11ដែរហើយនេះគឺវាយយើងឈឺយ៉ាឌីរត់ឌីរត់យ៉ាគឺបុកបុកអាទីអ្នករបស់គ្នាតែគេបុកយកអត់ឈឺទេនៅត្រង់កន្លែងនេះអាលូកាតគេរត់បាត់ហើយស៊ីឡុងស៊ីឡុងអូខេអត់បានស៊ីទេដូចថាដើមមាន Branchor នៅត្រង់កន្លែងនេះគឺ Hero អាលូកាតដូចគ្នាអូខេ Mega Kill នៅត្រង់កន្លែងនេះ Bruno រត់ចូល turret បាត់ឥឡូវយើងសង្ហមឲ្យប្រណូចាញ់អញ្ចឹងប្រណូអត់ចាញ់មកយើងដើរទៅរកហ្វាមសត្វជាបន្តទៀតអូខេឥឡូវខ្ញុំបានលុយ6000ហើយអ្នកទាំងអស់គ្នាបានលុយ6000ហើយ level 12យ៉ាងនៅត្រង់កន្លែងនេះអាចទៅស៊ីបានទេដោយសារគ្នាច្រើនពេកហកកាប់កាប់អត់បានស៊ីទេអូខេតាមអត់បានស៊ីមែនអ្នកទាំងអស់គ្នាដល់ឡៃនេះគឺបានឈៀមមួយបាន2 double kill អូខេអ្នកទាំងអស់គ្នាមកមកគេបាត់ហើយដោយសារតែខាងគេ4នាក់ហើយយើងចូលទៅប្លុកកដាងទៅវាចឹងស៊ីបាន12ទេហើយឡៃងាត់មិនបានកាត់ចោលបាត់ហើយឥឡូវយើងចាញ់មកយើងដើររក farm សត្វជាបន្តទៀតចឹងខាងយើងគេ farm អស់បាត់ហើយយ៉ាប្រណូបងប្រណូគាត់ពងបានយើងហក់កាប់យកតែម្ដងទៅយ៉ា level យើង12ហើយ level គាត់7ទេកាប់យកកាប់យកហ្នឹងឯងមកខាងឡៃនេះគឺយើងហក់កាប់កូនចៅតែតែសិននិយាយទៅនៅចិត្ត turret នៅពេលចិត្ត turret ចឹងមានស៊ីឡុងមានអីទៅបបាពេលដែលស៊ីឡុងឆ្កឹះយើងទៅដល់តងប់តែម្ដងអ្នកទាំងគ្នាហើយមាន skill Sylvana ទៀតយើងត្រូវលេងគំនិតចិត្ត turret ពេកអូខេយើងដើរមកហ្វាមសត្វនៅខាងលើម្ដងសត្វខាងយើងគឺ blue bus ហ្នឹងឯងយ៉ាងនៅត្រង់កន្លែងនេះសៀវណ្ណារត់ទៅអីមកទៅអីយ៉ាអ្នកទាំងអស់គ្នានៅទីនេះអូខេ double kill នៅក្នុងនេះ
Fate Revokeo Minion សម្រាប់អ្នកនរគ្នានៅថ្ងៃនេះគឺនៅថ្ងៃនេះគឺហកកម្មល្អមែនតើអ្នកនរគ្នាគឺហកកម្មយកកម្មយកតែម្ដងហ្នឹងហើយអញ្ចឹងនៅពេលដែលយើង level កប់អញ្ចឹងគឺខ្លាំងណាស់អ្នកនរគ្នានៅពេលដែលយើង level កប់ជាងគេអញ្ចឹងគឺឥឡូវខ្ញុំបាន level 14ហើយហើយខាងគេមិញដូចជា level តូចតូចទេកន្លែងនេះយើងបាយ Lord Musan យើងតើយើងបុក threat គឺវាដាច់ចឹងយើងបាញ់វាយ Lord ប្រហែលដែរតែចាំវាយ Lord តែតែវាយជាវាយអូឡាលេងលេងយកឃៀងអូខេយើងវាយខ្លួនចៃតទៀត An enemy has been slain ហ្នឹងហើយខ្ញុំកាប់ចូល1300ហើយអ្នកទាំងអស់គ្នាព្រោះឯអាយធីមវាអត់ទាន់កាប់បានទេតែពេលដែលអាយធីមកាប់ទៅគឺពេលយើងកាប់គឺវាឈឺជាងហ្នឹងទៀតនៅត្រង់កន្លែងនេះវាយកូនឆៃតែតែរួចហើយបុកទៅវាយកណ្ដោហើយមានកូនឆៃយើងស៊ីកូនឆៃសិនយើងស៊ីសាច់អ្នកនរគ្នាមានសាច់ស៊ីសាច់មានកូនឆៃស៊ីកូនឆៃទៅដើម្បីបន្ថែមកាក់យើងឥឡូវខ្ញុំបាន10000កាក់ហើយយ៉ាឌីរ៉តឌីរ៉តអញ្ចឹងយើងមានឌីរ៉តអញ្ចឹងប្រណូអីហ្នឹងនរគ្នាដកថយសិនទៅហើយមកបានសាច់ខាងវាអស់យើងកុំຕົកសាច់ខាងគេបើគេអត់ចេះស៊ីទុកឲ្យយើងអ្នកស៊ីទៅអូខេនៅត្រង់កន្លែងនេះហក់កាប់បានទេយើងហក់ចូលតាមដងទៅហក់កាប់នៅអូខេហក់កាប់ហ្នឹងហើយនេះងាប់អូខេដោយសារតែខាងគេអត់ចេះចាប់ស្តាន់យើងហ្នឹងហើយអញ្ចឹងនៅត្រង់កន្លែងនេះគឺជាប់ខាងគេឥឡូវខ្ញុំលោតចេញមកវិញហើយនៃ Grand Chair ឲ្យមេដៃមួយទៀតហើយនៅអូខេនេះនៅកន្លែងនេះមើលខាងគេចេះចាប់ស្តាន់គឺខ្ញុំងាប់តែម្ដងអូខេនៅត្រង់កន្លែងនេះបានដូចហ្នឹងអូខេដូចឃៀយើងហក់កាប់តទៀតយ៉ាលូកាអីយ៉ាយើងកាប់វិញកាប់ទៅដល់របស់គ្នាបានស៊ីទេដោយសារតែមានគ្នាយើងជួយ support ហ្នឹងហើយយើងបានតែ support គ្នាយើងអ្នកគ្នាហ្នឹងហើយចឹងយើងបុកធ្វើរ៉េផ្ដាច់យកតែម្ដងទៅអូខេអ្នកនរគ្នាចឹងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេបើសិនជាអ្នកទាំងអស់គ្នាពេញចិត្តនឹងវីដេអូនេះខ្ញុំព្រមជួយចុច like ហើយ comment នៅខាងក្រោមវីដេអូម្នាក់មួយផងអូខេចឹងជួបគ្នានៅវីដេអូក្រោយជាបន្តទៀតបាយបាយ